សូមជួយមើលវីដេអូខ្ញុំផងតែត្រង់ហ្នឹងចាអរគុណជំរាបសួរចាពេលនេះខ្ញុំនៅពលានយុនហោះនៅពលានយុហោះសេអ៊ូលនៅប្រទេសកូរ៉េខាងត្បូងចាអរគុណអរគុណអរគុណណាស់ខ្ញុំសូមមកឡាយដោយប្រមាណជំរាបមុនដោយសារខ្ញុំចិត្តដល់ម៉ោងឡើងយន្តហោះហើយចាចង់យកពេលវេលានេះដើម្បីផ្ញើសារចុងក្រោយពីប្រទេសកូរ៉េខាងត្បូងហើយពេលនេះគឺជាពេលបាយក្មួយក្មួយទាំងអស់គ្នានៅកូរ៉េខាងត្បូងប្រហែលជាកំពុងតែទទួលទានអាហារញ៉ាំបាយសម្រាប់ចាយកពេលវេលាបន្តិចចាអរគុណ good luck Tommy ចា good luck អរគុណច្រើនចានៅប្រទេសកម្ពុជាយើងខ្ញុំដើរមកមក10អ្នកខ្លះកំពុងតែរៀបចំបាយទឹកហើយចានៅប្រទេសអាមេរិកម៉ោង10យប់ដែរប៉ុន្តែនៅម្ដុំសាន់ហ្វ្រង់ស៊ីស្កូអីម៉ោងទើបតែ8ទេចាអរគុណចាស្ដាប់ខ្ញុំឮច្បាស់ហើយចាអរគុណ have a safe trip ចាម៉ៃអរគុណខ្ញុំធ្វើដំណើរត្រឡប់ទៅវិញទៅប្រទេសដែលខ្ញុំស្នាក់នៅគឺប្រទេសម៉ារ៉ុកមុននឹងធ្វើដំណើរចេញពីប្រទេសកូរ៉េខ្ញុំចង់សូមថ្លែងអំណរគុណដល់ក្មួយក្មួយទាំងអស់នៅប្រទេសកូរ៉េជាពិសេសក្រុមការងារជាពិសេសគណៈកម្មការនៃគណៈបក្សសង្គ្រោះជាតិអរគុណរដ្ឋាពេលនេះពេលបាយហ្នឹងមែនទេក្មួយចាអរគុណណាស់ដែលក្មួយក្មួយសហការជាមួយមីងយកកិច្ចការជាតិជាធំសំខាន់គឺគោលដៅយើងគឺយើងត្រូវឲ្យមានការដោះដូរមានការបោះឆ្នោតឲ្យត្រឹមត្រូវសេរីនៅយុតិធធម៌ដើម្បីឲ្យមានការដូនអ្នកដឹកនាំហើយបំណងយើងគឺបំណងយើងចង់ឲ្យលោកប្រធានសំរងស៊ីលោកប្រធានស្ដីទីសំរងស៊ីជើងត្រឡប់ទៅប្រទេសកម្ពុជាវិញចាដោយមានសុវត្ថិភាពពីព្រោះយើងគិតថាយើងទាំងអស់គ្នាទឹកដីយើងផ្ទះសំបែងយើងគឺនៅប្រទេសកម្ពុជាចឹងយើងជាខ្មែរទាំងអស់គ្នាចាអរគុណយើងនិយាយភាសាសន្តិភាពចាអរគុណណាស់ហើយខ្ញុំជាដោយស្មោះមិញអរគុណដល់ក្មួយក្មួយទាំងអស់ហើយខិតខំធ្វើការងារមិញបានសន្យាហើយគឺយើងធ្វើការងារ3ខែគំពង្រឹងសកម្មភាពរបស់យើងឆ្ពោះទៅគោលដៅគឺរៀបចំឲ្យលោកប្រធានសំរងស៊ីបានជើញមកកូរ៉េចាលោកប្រធានសំរងស៊ីអញ្ជើញមកកូរ៉េហើយលោកប្រធានសំរងស៊ីអញ្ជើញទៅបន្តទៅទៀតរហូតទៅដល់ប្រទេសកម្ពុជាយើងដូច្នេះប្រទេសកូរ៉េគឺជាទីកន្លែងដ៏សំខាន់ណាស់ហើយមានតែយើងរំពឹងតែលើក្មួយក្មួយទាំងអស់គ្នាសាមគ្គីគ្នាក្មួយសាមគ្គីទោះបីជាយើងមិនទាន់អស់ចិត្តអីក៏ដោយក៏ប៉ុន្តែសំខាន់គឺយើងសាមគ្គីដើម្បីគោលដៅរួមគឺប្រទេសកម្ពុជាមួយដែលរួចផុតពីអំណាចដាច់ការចារបបលោកហ៊ុនសែនយើងត្រូវទៅត្រឡប់ទៅផ្ទះវិញដើម្បីសង្គ្រោះជាតិយើងសង្គ្រោះ
អនាគតខ្មួយពួយទាំងអស់ចាឲ្យបានត្រឡប់ទៅផ្ទះវិញអ្នកដែលនៅប្រទេសជប៉ុនក្តីនៅកូរ៉េក្តីនៅប្រទេសថៃក្តីអ្នកដែលពួកមកខ្មួយខ្មួយជាយុវជនចំណាក់ស្រុកត្រឡប់ទៅផ្ទះវិញចាត្រឡប់ទៅបានលុះត្រាតែជាប្រទេសមួយដែលមាននីតិរដ្ឋជាប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យជាប្រទេសមួយដែលមានការងារសមរម្យជូនទៅដល់ខ្មួយខ្មួយទាំងអស់គ្នាមែនខ្មួយចាខ្ញុំសូមជម្រាបថាទោះបីជាដំណើរយើងឆ្ងាយយ៉ាងម៉េចក៏ដោយក៏ប៉ុន្តែនៅពេលដែលយើងជួបជុំគ្នាជញ្ជាយភាសាដូចតែមួយភាសាដូចគ្នាជាភាសាខ្មែរជាអ្នកស្នេហាជាតិជាអ្នកស្រោចស្រង់សង្គ្រោះជាតិយើងមានកម្លាំងដូចជាមីងដូចមីងដែលមកប្រទេសកូរ៉េក្នុងរយៈពេលដ៏ខ្លីមីងស្ដាប់ខ្មួយមីងស្ដាប់កង្វល់របស់ខ្មួយមីងស្ដាប់អារម្មណ៍របស់ខ្មួយហើយយើងរកអ្វីដែលជាដំណោះស្រាយរួមខ្មួយទាំងអស់គ្នាត្រូវតែចារួមកម្លាំងគ្នារួមកម្លាំងគ្នាដើម្បីឲ្យមានបំណងយើងដែលយើងចង់បានជាបំណងនៃក្តីសង្ឃឹមរបស់យើងអាចត្បានដោយសព្ទាពរដល់ពេលឆាប់ៗនេះយើងឃើញហើយនៅពេលនេះទើបតែថ្មីៗនេះសហគមន៍សហភាពអឺរ៉ុបគេបានចាប់ផ្ដើមវិធានការដើម្បីដកអ្វីដែលការដាក់ពន្ធអូនៃទីផ្សារគេកំណត់ទីផ្សាររបស់គេគឺទីផ្សារលក់ដូរយកទីផ្សារគេលក់ដូរផលិតផលប្រទេសកម្ពុជាបានដោយពុំអត់មានពងពុនលូត្រាតែគោរពសិទ្ធិមនុស្សលូត្រាតែគោរពលទ្ធិប្រជាធិបតេយ្យអរគុណកុសលចាបានរៀបចំម្ហូបអាហារឲ្យកូននៅឯកកូនទៅសាលារៀនហើយមីងរំភើបណាស់កុសលម្សិលមិញបានជួបជុំគ្នានៅផ្ទះកុសលសូមអរគុណចាហើយយើងសូមបន្តដំណើរនេះទៅទៀតយើងប្រាប់លោកហ៊ុនសែនឲ្យច្បាស់គឺថាកុសលនៃសន្តិភាពគឺនៅលើលោកហ៊ុនសែននៅពេលនេះតើចង់ឲ្យប្រជាកសិករយើងចង់ឲ្យកម្ពុជាកម្លាំងកម្មករកម្មការនេះយើងប្រជាពលរដ្ឋយើងរាប់លានអ្នកជាប់ចំពាក់ទៅនឹងអំណាចរបស់លោកហ៊ុនសែនឬមួយក៏លោកហ៊ុនសែនអតីតអាសូរយកផលប្រយោជន៍ជាតិជាធំយកកូនសោនឹងចាក់ទៅដើម្បីឲ្យយើងឲ្យកម្មករយើងមានការងារធ្វើផលិតផលទៅលក់នៅផ្សារអឺរ៉ុបបានឲ្យកសិករយើងបានផ្សារអឺរ៉ុបទីព្រោះតម្លៃកសិផលជាពិសេសតម្លៃស្រូវធ្លាក់រហូតទៅដល់550រៀលក្នុង1គីឡូក្រាមតែកសិករយើងអាចចិញ្ចឹមជីវិតបានទេមែនទេផាណាអរគុណណាស់ផាណាស្មាននឹងដល់ម៉ោងឈប់សម្រាកបាយហ្នឹងមែនទេមីងអរគុណខ្វួយខ្វួយទាំងអស់គ្នាលេងចិត្តដល់ម៉ោងឡើងយន្តហោះហើយអរត្រឡប់ទៅប្រទេសដែលមីងនៅជាមួយកូនមីងមួយរយៈសិនដើម្បីមើលការងារតែមីងនឹងមើលការងារពីចម្ងាយយើងនឹងជួបជុំគ្នាបន្តទៅទៀតរៀបចំជូននៅលោកប្រធានសំរងស៊ីអញ្ជើញមកប្រទេសកូរ៉េនៅខែ4ចា
តាមហើយពីនឹងទៅលោកប្រធានជើងចូលបន្តទៀតរហូតទៅដល់ប្រទេសកម្ពុជាដំណងរបស់យើងដូច្នេះសាមគ្គីគ្នាកិច្ចប្រជុំរាំងឡាយដែលយើងអនុម័តហើយយើងសន្យាគ្នាថាយើងរួមកម្លាំងគ្នាដើម្បីធ្វើការងារទៅមុខឈានទៅការអបអរសាទរស្វាគមន៍លោកប្រធានសំរងស៊ីឲ្យជើងមកដល់កូរ៉េខ្ញុំបានជម្រាបលោកប្រធានសំរងស៊ីឲ្យលោកប្រធានសំរងស៊ីលោកពូបានអរគុណដល់ក្មួយក្មួយតាមរយៈមីងថាអរគុណលោកប្រធានសំស្ដីទីសំរងស៊ីនឹងអញ្ជើញមកដល់កូរ៉េដូច្នេះក្មួយពេលវេលាយើងជាពេលវេលាដ៏សំខាន់ណាស់អត់មានពេលវេលាជជែកគ្នាអីក្រៅតែពីជជែករឿងការងារចារចនាសម្ព័ន្ធយើងពង្រឹងឲ្យខ្លាំងចាយើងមានកម្លាំងគ្រប់ទិសទីទាំងអស់គ្រប់តំបន់ទាំងអស់ដែលមានស្ដាប់ឃើញថាមានកម្លាំងនៅប្រទេសកូរ៉េនេះគឺខ្លាំងណាស់សង្គ្រោះជាតិយើងនៅថៃក៏ខ្លាំងណាស់នៅជប៉ុនក៏ខ្លាំងណាស់នៅទូទាំងពិភពលោកមែនទែនដែលមានសាខាខ្មែរគឺសង្គ្រោះជាតិយើងគឺអ្នកខ្មែរស្រឡាញ់អ្វីដែលជាយុត្តិធម៌ទឹកដីយើងហើយយើងជាអ្នកនៅក្រៅប្រទេសយើងចង់ត្រឡប់ទៅប្រទេសជាតិយើងវិញមែនឬមែនដូច្នេះនិយាយជាមួយនឹងខ្មែរសូមលោកហ៊ុនសែនឲ្យយល់យើងជាខ្មែរដូចគ្នាយើងមិនមែនជាអូទៀននៃអូទៀនទេយើងមិនមែនជាអ្នកក្បត់ជាតិទេតែផ្ទុយទៅវិញយើងស្រោចស្រង់យើងសង្គ្រោះជាតិយើងចាអរគុណទាំងអស់គ្នាជាថ្មីម្ដងទៀតមួយមួយនៅប្រទេសកូរ៉េដែលបានជជែកគ្នាជាមួយនឹងមីងអ្វីដែលយើងបានជជែកហើយសូមថែរក្សាគោរពនៅកិច្ចការងារយើងហើយមីងមានកម្លាំងចិត្តណាស់ពេលឃើញមួយមួយទាំងអស់គ្នាសាមគ្គីគ្នាឯកភាពគ្នាយើងបន្តដំណើរទៅមុខទៀតណាចាហើយយើងកុំភ្លេចថាពជាកសិករយើងកម្មករយើងកំពុងតែរងគ្រោះដោយសារអំណាចលោកហ៊ុនសែននេះដូច្នេះយើងត្រូវតែនិយាយភាសាឲ្យច្បាស់ចាថាសូមឲ្យលោកហ៊ុនសែនគិតផលប្រយោជន៍ជាតិគិតផលប្រយោជន៍ជាតិកុំឲ្យសហភាពអឺរ៉ុបគេដកទីផ្សារឲ្យបានដូច្នេះមានតែលោកហ៊ុនសែនទេតែលោកយើងនឹងវាយតម្លៃមើលតើលោកហ៊ុនសែនគាត់យកតម្លៃជាតិយកមកគិតឬមួយក៏គាត់យកតម្លៃយកអំណាចគាត់យកមកគិតតែយើងទាំងអស់គ្នាយើងត្រូវតែបង្ហាញថាយើងជាអ្នកស្នេហាជាតិលោកសំរងស៊ីពួយប្រុសលោកសំរងស៊ីមិនដែលបានដើមឈើមួយដើមឯងអ្នកណាអ្នកគ្រប់គ្រងប្រទេសសប្ដាហ៍ហ្នឹងហើយដើមឈើព្រៃឈើយើងដែលបាត់ដែលកំពុងតែកាត់ឡើងស្ទើរតែខ្ទេចអ្នកណាអ្នកទទួលខុសត្រូវលោកប្រធានសំរងស៊ីលោកប្រធានគឹមសុខាឯងយើងខ្ញុំអ្នកណាជាជនក្បត់ជាតិនិយាយគ្នាហើយឲ្យច្បាស់ត្រង់ហ្នឹងមែនទេចាយើងសូមពួយពួយទាំងអស់រក្សាស្មារតីរឹងមាំរៀបចំកម្លាំងដើម្បីត្រឡប់ទៅពេលតាមមាតុភូមិនិវត្តនៃលោកប្រធានសំរងស៊ីនិងយើងទាំងអស់គ្នាអរគុណក្មួយមីងឃើញលេខនឹងចេះឡើងអ្នកមើលចេះឡើង
ពេលនៅពេលនេះខ្ញុំនៅពលានយន្តហោះនៅទីក្រុងសេអ៊ូលប្រទេសកូរ៉េខាងត្បូងខ្ញុំចប់បេសកកម្មខ្ញុំមួយរយៈជាមួយនឹងក្មួយក្មួយកំពុងគណៈបកសង្គ្រោះជាតិនៅកូរ៉េខាងត្បូងគឺសង្ហាណាស់ចាគឺអង្អាចណាស់រួមកម្លាំងគ្នាឯកភាពគ្នាចាយើងយល់យើងនិយាយភាសាអ្នកស្នេហាជាតិ Bravo មែនទេចាខ្ញុំសូមអរគុណដែលគួយមួយស្វាគមន៍ហើយនឹងជាថ្មីម្ដងទៀតយើងត្រូវតែរក្សាអ្វីដែលជាគោលដៅនៃប្រទេសជាតិខ្មែរទាំងអស់រួមកម្លាំងគ្នាណាមួយគួយអរគុណយើងមិនមែនជាអ្នកក្បត់ជាតិទេយើងមិនមែនជាអ្នកបំផ្លាញជាតិទេយើងជាអ្នកសង្គ្រោះជាតិដូច្នេះស្មារតីយើងសកម្មភាពយើងរូបភាពយើងអ្វីក៏ដោយបង្ហាញថាយើងជាអ្នកសង្គ្រោះជាតិអរគុណសូមខ្វួយខ្វួយទទួលទានអាហារឲ្យបានឆ្ងាញ់ចូលត្រឡប់ទៅធ្វើការវិញណាខ្វួយនៅប្រទេសកូរ៉េហើយខ្វួយខ្វួយនៅប្រទេសថៃមកម៉ោងចិត្តដល់ម៉ោងញ៉ាំបាយដែរហើយនៅប្រទេសអាមេរិកនៅប្រទេសចិត្តដល់ម៉ោងចូលគេងហើយនៅបារាំងនៅអឺរ៉ុបគឺទើបតែចិត្តដល់ម៉ោងញ៉ាំបាយដែរហើយមើលទៅចៃអត់ទាន់ទេចាអរគុណជម្រាបលាខ្ញុំធ្វើដំណើរបន្តទៅទៀតជួបគ្នានៅពេលឆាប់ឆាប់នេះចាតាមរយៈ Skype តាមរយៈ Messenger តាមរយៈ Live របៀបនេះទាំងអស់គ្នាឲ្យតែមានអីមានភាពក្លាហានហ៊ាននិយាយកុំឲ្យគេបំបាត់មាត់យើងកុំឲ្យគេបិទត្រចៀកយើងកុំឲ្យគេបិទភ្នែកយើងបើកភ្នែកបើកត្រចៀកបញ្ចេញសំឡេងយើងជាអ្នកសង្គ្រោះជាតិចាអរគុណជម្រាបលា